ើស្វាយផ្លែមួយឆ្នាំផ្លែពីរដងផ្លែមិនតន់អើបាយផ្លែញ៉ាំអស់ហងវាផ្កាទៀតហើយអញ្ចឹងផ្កាទៀតផ្លែតគ្នារហូតហើយផ្អែមតើមានស្អីញ៉ាំឆ្ងាញ់ដល់ធំក្លិនដូចផ្លែទុរេនអស់ផ្លែស្អីភ្នៅសាច់វាធំក្លិនដូចផ្លែធំក្លិនក្អូបដូចផ្លែភ្នៅអញ្ចឹងឥឡូវមកតាមកស្រាក់ដើមស្វាយនឹងដើម្បីដាំឲ្យបានច្រើនតិចវារស់បាន3 4ដើមដាំច្រើនហើយប៉ុន្តែវាងាប់អស់ទៅឃើញនិយាយណាគេទេមកហ៎ណាគេទេមកបានបាយបាយសាក់មីស្វាយស្មៃស្វាយនេះមួយឆ្នាំខែប្រែ2ដងសាក់មីវាយកពូជវាមេឆ្វាយដាក់មើលដោះអត់ទៅដោះទៅឲ្យកូនស្រួលមើលសាកមកដើមវាដុំពងខ្ចីខ្ចីយ៉ាមកថៃទៀតញ៉ាំមកផងមេវាអីស្វាយមួយឆ្នាំផ្លែ2ដងមើលផ្លែមិនតន់អស់ហងវាផ្កាផ្លែទីដែរផ្លែនេះមិនតន់អស់បីអស់ហងហើយឥឡូវវាផ្កាទៀតចេញត្រួយផ្កាទៀតអញ្ចឹងហើយហូត
Thank you.
ក្រាស់ក្រាស់ទៀតហើយរំមើលគួរឆ្ងាញ់ពូជស្វាយអីកាកោងវាលាយវាមិនសុទ្ធទេវាលាយកាកោងតែដោយកាកោងវាលាយតិចលាយលាយលាយខ្លះហើយវាមិនសុទ្ធទេអីចាអីប៉ាឡៅបាក់ជើងឆ្អិនគឺមិនឆ្អិនណានោះឆ្អិនទាំងបាតជើងនេះអូសាច់ក្រហមគួរឆ្ងាញ់យោអាញ៉ាំទៅទៅញ៉ាំរបស់បងប្អូនទីអ្នកទីស្រកទៀតហាយើងណាមានស្រកទៀតទៅហាលក៏
ខ្ញុំអត់ចេះទៅប្រួចទៅមកទីទៅមកទៅចេះទៅចាខ្ញុំថតទៅទៅស្រឡាញ់
សញ្ញាខ្ញុំប្រាប់ស្ដីហ្មងថាអាយនេះអត់មែនជាទៀងដីជាការក្រោយទេ